ថ្មីយើងរំកិលខ្លួនពីខាងខេត្តកំពតទៅខាងរតនគិរីវិញម្ដងចា៎អូស្ត្រីចាត់ឆៅម្នាក់ប្រើកាំបិតចុងស្រួចចាក់កអ្នករត់ម៉ូតូដុបម្នាក់រងរបួសធ្ងន់មិនដឹងថានេះជារឿងកំហឹងឬមួយក៏ថាជារឿងគំនុំអីយ៉ាងណាទេប៉ុន្តែចំណងជើងហាក់បីដូចជាកាចសាហាវណាស់ចា៎បុរសម្នាក់ត្រូវបានស្ត្រីដែលជួលម៉ូតូដុបចាក់ពីក្រោយមួយកំបិតបណ្ដាលឲ្យរងរបួសធ្ងន់ហេតុការណ៍នេះបានកើតឡើងនៅវេលាម៉ោង12ថ្ងៃត្រង់កាលពីថ្ងៃទី2ខែតុលាឆ្នាំ2017នេះបើយោងតាមរបាយការណ៍សមត្ថកិច្ចចាស់ស្រុកវើនសៃថាមានករណីប្លន់មួយបានកើតឡើងស្ថិតនៅក្នុងភូមិប៉ងឃុំប៉ងស្រុកវើនសៃខេត្តរតនគិរីនៅចំណុចផ្លូវលំស្ងាត់ចាស់ឃើញថាចិត្តជាចៅភិកច្រើនជាបរោះហើយជាក្មេងជាមរាវប៉ុន្តែលើកនេះមានជាស្រ្តីចាស់ពិតជាចម្លែកហើយសាហាវណាស់ចាស់គោលគំនិតស្រ្តីនោះគឺចាក់បរោះជាម្ចាស់ដើម្បីប្លន់យកម៉ូតូពីជនរងគ្រោះឈ្មោះអ៊ុំនីភេទប្រុសអាយុ50ឆ្នាំជនជាតិខ្មែរមានទីលំនៅភូមិ1សង្កាត់កាចាញចាស់ក្រុងបានលុងខេត្តរតនគិរីចាស់មុខរបររបស់គាត់គឺជាអ្នករត់ម៉ូតូដុបចំណាយជនសង្ស័យត្រូវសមត្ថកិច្ចតាមស្រាវជ្រាវចាប់បានមានឈ្មោះផាន់ស៊ីណាតចាស់ភេទស្រីអាយុ20ឆ្នាំជនជាតិខ្មែរឡាវរស់នៅភូមិចាស់បាការ៉ាន់ចាស់បាកាលាន់ចាស់ឃុំប៉កាលាន់ស្រុកវើនសៃខេត្តរតនគិរីមុខរបរមិនប៉ិតប្រកបចាបាទបបាអានទីព្រោះឈ្មោះនៅខាងខេត្តភូមិភេ3គឺភិជនគឺខាងយកតាមរងភូមិភេតិចចាបាទក្នុងរបាយការណ៍នេះបានបញ្ជាក់ឲ្យដឹងទៀតថាមុនពេលកើតហេតុជនរងគ្រោះឈ្មោះអ៊ុំនីជាអ្នករត់ម៉ូតូដុបត្រូវបានជនសង្ស័យចាស់ចាស់ជាស្ត្រីឈ្មោះផាន់ស៊ីណាតជួលដុបពីក្រុងបានលុងទៅស្រុកវើនសៃក្នុងតម្លៃ30,000រៀលលុះមកដល់កន្លែងស្ងាត់ចិត្តទីរួមស្រុកវើនសៃជនសង្ស័យក៏ប្រាប់ឲ្យតែកង់ម៉ូតូថាឈប់ដើម្បីចុះបាត់ជើងគណៈម៉ូតូបន្ថយល្បឿនបំរុងឈប់ភ្លាមនោះជនសង្ស័យក៏ដកកូនកាំបិតចុងស្រួចពីកាបូបស្ពាយចាក់តែកង់ចំកញ្ចឹងកពីក្រោយបណ្ដាលឲ្យរងរបួសជាទម្ងន់ភ្លាមនោះជនរងគ្រោះខំរើបំរាស់ជាមួយស្ត្រីដៃដល់រហូតបានសម្រេចនឹងជិះម៉ូតូរត់បានចម្ងាយ16គីឡូម៉ែត្រដោយឈាមហូរច្រើនពេកក៏ឈប់ហើយពឹងឲ្យគេជួយហៅរថយន្តសង្គ្រោះយកទៅមន្ទីរពេទ្យបង្អែកខេត្តក្រោយពេលកើតហេតុកម្លាំងជំនាញស្នងការនគរបាលខេត្តបានសហការជាមួយកម្លាំងអធិការនគរបាលស្រុកវើនសៃចុះស្រាវជ្រាវរកចាស់ស្ត្រីជនល្មើសរហូតដល់ម៉ោង 3:30 នាទីរសៀលថ្ងៃដដែលទើបខ្វាត់ខ្លួនជនសង្ស័យបាននៅចំណុចភូមិខ្វាំងឃុំប៉ងស្រុកវើនសៃដកហូតបានកូនកំបិតចុងស្រួចប្រឡាក់ឈាមមួយបច្ចុប្បន្នអធិការនគរបាលស្រុកវើនសៃកំពុងកសាងសំណុំរឿងតាមនីតិវិធីដើម្បីបញ្ជូនទៅសាលាដំបូងខេត្តរតនគិរីចាត់ការជាបន្តជុំវិញរឿងនេះធ្វើឲ្យប្រជាពលរដ្ឋលន់មាត់ថាស្ត្រីឥឡូវមិនធម្មតាទេប្រើតែកូនកំបិតមួយក៏ហ៊ានចាក់កលើមនុស្សប្រុសប្លន់យកម៉ូតូដែរចា៎បាទនេះគឺតាមការលើកឡើងឬក៏តាមការយល់ឃើញរបស់ប្រជាពលរដ្ឋតែគាត់ទៅឃើញហេតុការណ៍សង្គមយើងឥឡូវឃើញថាស្ត្រីឥឡូវក៏មានការចូលរួមច្រើនបាទគឺចូលរួមហ្នឹងគឺមានន័យថាក្នុងសង្គមកញ្ញារចនាថាគឺគ្រប់វិស័យទៅវិញគឺមានស្ត្រីគាត់ចូលរួមច្រើនបាទប៉ុន្តែអ្វីដែលប្លែកឥឡូវនេះគឺថារឿងប្លន់ឬអីហ្នឹងក៏មានដែរឃើញថាករណីប្លន់ដ៏សាហាវបែបនេះ100មានស្ត្រីមិនស្ទើរតែគ្មានមួយរូបទេលោកស្រុនហាវនេះគឺជាហេតុការណ៍មួយដែលចម្លែកហើយប្រជាពលរដ្ឋមិនថាតែប្រជាពលរដ្ឋទេយើងខ្ញុំទាំងពីរអ្នកក៏កថាវាសាហាវដែរចាធ្លាប់មានកញ្ញារចនាក៏លោកទៅកាលពីឆ្នាំទៅនោះគឺនៅខាងព្រៃវែងស្ត្រីម្នាក់គឺករណីប្លន់នេះគ្នាគឺគាត់ជួលពឹងម៉ូតូដុបបាទជិះទៅកន្លែងស្ងាត់គាត់ក៏អាកោពីក្រោយប៉ុន្តែដោយសារគេហៅថាអាយុវ័យណាចាស់ចាស់ថាគាត់បាទសំណាងបាទអាយុវ័យគឺគេហៅថាអាយុមិនទាន់អស់បាទគឺត្រូវបានបាទមិនបានបាត់បង់ជីវិតទេហើយក្រោយមកគូមានការស្រាវជ្រាវចាប់បានស្ត្រីជាគិតកោបាទសម្រាប់ប្លន់សម្រាប់នេះផងដែរហើយករណីនៅក្នុងកើតហេតុផ្សំមិញហ្នឹងគឺដូចគ្នាបាទបាទកាលពីប្រហែលឆ្នាំមុនបាទហើយគឺថាបងប្រុសគាត់សំណាងហើយដោយសារតែគាត់ពីថាតាមពិតទៅគឺពងគឺពងសម្លាប់តែម្ដងថាគាត់ចាក់ពីក្រោយមើលទៅរបៀបកញ្ញារចនាគឺចាចំកោនឹងតែម្ដង
hoặc chăm co nó bữa tam cài đăng pi pet á thà bữa chặt chơi đo đo lại slap á chặt chơi của man xong thì mai đo lại slap á bữa tam phải chia cọt sợi cọt đầy đằng xa đá mới tới và hồi bữa tam mới tới cứ một pro bữa tam mới đăng mấy một pro quạt khát com rêu bấm rác nâng com chí một tố rồi hô đo của man cả lỗ đó đo của mười cả lỗ mai nó ba từ mùa mà miên mà nước nâng say ao cái chui ba hơi ở quay đa dương cái tới tháp xong rồi bồn bồn người ta bảo giặt chìm sẽ cứ mà tốt đục tèm đồ ba cũng khơi như thế này rì xa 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 hai hai chi tên này tên nó hỏi lùi bà ơi hai thảo giờ hôi bà ơi giờ hôi ơi thay đục nâng chán có tư chân tới và người ta bảo giặt với cái lô mẫu nhìn nhọc nhỏ là chìm sẽ nơi đi tình bình dương tèm đồ tập bình chẳng bong bong một tốt đục cả đôi chìa nạ bật con bày nâng lên hiện đặt xa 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 đây là sự đồn bền chàng chà định ra xa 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 của cô rất nặng hôm nay bà mà mình dương chi trong phố thì cứ hay thà bia đưa nó bị cắt lan tích túi vậy đào người say còn hiền plon hiền plon này mà tổ đục mình chắc này nhà được chưa nãy dạ đã xa tại bà tam lộc sơn này dễ cả vì chín năm môn miền môi cạn này hai chín năm miền môi cạn này tiệt tệ dạ được chín năm miền pì cạn này thôi bà hai đường miền cạn này xem tiệt đã tam mà đang khai môi chấm nôn cả miền đại dạ bà ốc cứ tôi từ lớp từ khang khai sương trên cái nhà rất chán và